រឿងយមលោកនិងទេវលោកអានិសង្ឃនិងទោសរបស់កុសលាកុសលកម្មការព្រះបរមគ្រូសម្ពុទ្ធទ្រង់គង់នៅក្នុងវត្តចេតពុននៃក្រុងសាវត្ថីកាលនោះព្រះមហាមោគលានថេរៈដ៏មានអាយុជាអ្នកដែលមានឫទ្ធិច្រើនមានបំណងចង់ទៅមើលស្ថាននរកបានចូលទៅថ្វាយបង្គំលាព្រះសម្ពុទ្ធជាបរមគ្រូហើយក៏និមន្តទៅយមលោកពិនិត្យមើលស្ថានភាពទីកន្លែងនរកតាំងអំពីនរកតូចរហូតដល់នរកធំឈ្មោះថាអវិជេលោកនិមន្តទៅដល់ទីណាសត្វនរកក៏បានស្បើយទុកនៅក្នុងទីនោះដោយសារតែឫទ្ធិអំណាចរបស់ព្រះមហាមោគលាននោះមហានរកដែលឈ្មោះថាអវិជេការបើព្រះមហាមោគលាននិមន្តទៅដល់ហើយគំនោភ្លើងក៏វិនិច្ឆ័យបាត់ទៅមានផ្កាឈូកប៉ុនកង់រទេះផុសឡើងលោកក៏ឡើងគង់លើផ្កាឈូកនោះពួកសត្វនរកទាំងឡាយបានចូលទៅចោមរោមថ្វាយបង្គំសួរថាលោកម្ចាស់និមន្តមកអំពីទីណាព្រះមហាមោគលានប្រាប់ថាអាត្មាមកពីមនុស្សលោកសត្វនរកទាំងឡាយបានឮដូច្នោះហើយក៏ផ្ដាំទៅញាតិមិត្តរបស់ខ្លួនថាសូមលោកម្ចាស់ប្រាប់ដល់មេត្តាបិតាបុត្រភរិយាញាតិមិត្តរបស់ខ្ញុំព្រះករុណាផងខ្ញុំព្រះករុណាជាកូនជាឪពុកជាម្ដាយជាមីងជាមាធ្លាក់ទៅកើតក្នុងនរកសោយទុក្ខវេទនាជាយូរយារណាស់ហើយមានសេចក្តីនឹករលឹកជាខ្លាំងអាណិតធ្វើបុណ្យទានឧទ្ទិសផលបញ្ជូនឲ្យខ្ញុំព្រះករុណាផងព្រះមហាមោគលានបានទទួលដំណឹងនោះហើយក៏ត្រឡប់មកកាន់មនុស្សលោកវិញមុននឹងត្រឡប់មកលោកបានយកភ្លើងអវិជេប៉ុនក្របស្ពៃខ្ជាប់នឹងជីវររបស់លោកដោយឫទ្ធិមកដល់ឋានមនុស្សលោកបានប្រកាសញាតិមិត្តមេត្តាបិតារបស់សត្វនរកទាំងនោះតាមបណ្ដាំនោះឯងពួកមហាជនទាំងឡាយដែលត្រូវជាញាតិមិត្តរបស់សត្វនរកបានដឹងដូច្នោះហើយក៏យំសោយសោកបោកខ្លួនប្រាណតែសពខ្លួនលុះបន្តបងនៅសេចក្តីសោកនោះហើយបាននិមន្តព្រះសង្ឃមានព្រះពុទ្ធជាប្រធានមកថ្វាយតិខេណាទានឧទ្ទិសបញ្ជូនផលទៅសត្វនរកទាំងនោះដោយអំណាចរបស់ព្រះមោគលាននិងដោយសត្វនរកទាំងនោះមានចិត្តទន្ទឹងចាំតែទទួលផលផងក៏បានទទួលដោយបំណងនោះមែនពេលនោះសត្វនរកទាំងឡាយបានរួចចាកទុកទៅកើតនៅក្នុងស្ថានសួគ៌ដោយមាននៅក្នុងបាលីក្នុងគម្ពីរនោះថាតេនិរិយកសត្តាទុក្ខតោមុញ្ចន្តិតតោចវិទ្វាសកបទាំងពោរយិង្សោសត្វនរកទាំងនោះបានរួចចាកទុកទៅកើតក្នុងស្ថានសួគ៌មីដេដាស់ត្រៀបត្រាក្នុងពេលនោះព្រះមហាមោគលានបាននិមន្តទៅកាន់ស្ថានសួគ៌ទៀតទៅពិនិត្យមើលភូមិភាគនិងសុខភាពរបស់ពួកទេវតាក្នុងស្ថានសួគ៌ទាំង6ជាន់បាននិមន្តទៅឈររេរានៅឯស្ថានត្រៃត្រង់ពេលនោះពួកទេវតាក្នុងសួគ៌ទាំង6ជាន់ក្តៅក្រហល់ក្រហាយនឹងចំហាយភ្លើងអវិជេដែលខ្ជាប់នឹងជីវរនោះគ្រប់គ្នាអញ្ចឹងពេលព្រះមហាមោគលាននិមន្តទៅឋានទេវលោកគឺជាប់នៅដុំភ្លើងទូចមួយប៉ុនក្របស្ពៃណាជាប់ទៅតាមជីវររបស់ព្រះអង្គណាអញ្ចឹងឋានសួគ៌ទាំងអស់ហ្នឹងត្រូវកុហលកាហាយនាំគ្នាឆ្ងល់ណាសកទេវរាជបានជ្រាបហេតុដូច្នោះហើយទៅប្រកេនសញ្ញាដល់ព្រះមហាមោគលានព្រះមហាមោគលានយល់ថាទេវតាទាំងអស់ក្តៅក្រហាយដោយកំទេចភ្លើងដែលជាប់ទៅនឹងជីវររបស់អញទេតាបានជាឆ្លេឆ្លាយ៉ាងនេះលោកគិតថាភ្លើងប៉ុនក្របស្ពៃនេះមានកម្លាំងក្តៅខ្លាំងណាស់បើអាត្មាអញចោលទៅលើផែនដីនឹងឆេះខ្ទេចខ្ទីអស់ចោលទៅក្នុងសមុទ្រនឹងរីងខាសទឹកឥតមានសល់ចោលទៅឯដល់អាកាសនឹងរាំងភ្លៀងអស់12ឆ្នាំបើដូច្នោះមានតែអាត្មាអញយកទៅចោលនៅកន្លែងអវិជេនរកវិញក៏យកទៅចោលក្នុងអវិជេនរកនោះទៅហើយនិមន្តទៅថ្វាយបង្គំព្រះសម្ពុទ្ធជាបរមគ្រូក្រាបទូលដំណឹងអំពីយមលោកនិងទេវលោកដោយសពគ្រប់
ព្រះសម្ពុទ្ធទ្រង់ប្រារព្ធនៅហេតុនោះហើយក៏ប្រទាននៅធម្មទេសនាដល់ពុទ្ធបរិស័ទទាំងឡាយថាសភាវៈពីរប្រការគឺកុសលធម៌មួយអកុសលធម៌មួយឲ្យផលមិនស្មើគ្នាអកុសលធម៌តែងនាំសត្វទៅនរកកុសលធម៌តែងនាំសត្វទៅកាន់ស្ថានសួគ៌លុះជាប់ធម្មទេសនានេះហើយពួកពុទ្ធបរិស័ទទាំងឡាយបានលុះនៅមគ្គភិសម័យចំនួន 34,000 នាក់ក្នុងវេលានោះឯង